វគ្គនេះពីកម្មវិធីសូមភ្ជាប់ទូរស័ព្ទទៅកាន់ចាអ្នករាយការណ៍ព័ត៌មាននៅតាមបណ្ដាខេត្តដែលខេត្តដំបូងនេះគឺនៅក្នុងខេត្តបាត់ដំបងជួបជាមួយអ្នកស្រីឡាច់សគុណធីវីចាសូមជម្រាបសួរអ្នកស្រីអាឡូជម្រាបសួរកញ្ញាម៉ៅលីជម្រាបសួរលោកតារាវិថីសូមគោរពទស្សនិកជនជាទីគោរពបាទជម្រាបសួរលោកស្រីបាទចាឮថាថ្ងៃនេះដូចរាយការណ៍ព័ត៌មានពាក់ព័ន្ធអំពីតំបន់រមណីយដ្ឋានភ្នំសំពៅចាសូមជម្រាបជូនតែម្ដងឥឡូវមានការអភិវឌ្ឍឬក៏មានភ្ញៀវទេសចរយ៉ាងម៉េចចាអរគុណកញ្ញាម៉ៅលីនេះយើងឃើញថាភ្នំសំពៅគឺជាតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រវប្បធម៌ធម្មជាតិហើយក៏ជាកន្លែងថាអរូបីដ៏សំខាន់មួយដែរសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលលោកបានអញ្ជើញទៅលេងទេសចរកម្សាន្តនៅទីនោះចាហើយជាទូទៅបើតាមបងប្អូនប្រជាពលរដ្ឋដែលជាអ្នកលក់ដូរនៅទីនោះគាត់ថាភ្ញៀវទេសចរទៅលេងច្រើនតែថ្ងៃសៅរ៍អាទិត្យហើយក៏ថ្ងៃបុណ្យទានអីផ្សេងៗចាហើយការទៅលេងរបស់គាត់គឺថាគាត់មិនភ្លេចទេជាមួយនឹងការបួងសួងបន់ស្រន់សុំសេចក្តីសុខសេចក្តីចម្រើនក៏ដូចជាការរកទទួលទានមានបានរបស់គាត់ចាហើយជាក់ស្ដែងរបស់យើងក៏លេចមើលពីថ្ងៃចុងសប្តាហ៍នេះផងដែរសម្រាប់តែប្រធានក្រុមការងារថ្នាក់ជាតិចាស់ជួយគុំក្នុងសំពៅអាយដាមហានថេងក៏លោកធ្វើពិធីពីដែរចាថាពិធីបែបសាសនាចាដើម្បីសុំម្ចាស់ទឹកម្ចាស់ដីពិសេសម្ចាស់ព្រៃព្រឹត្តិការណ៍ព្រៃភ្នំសំពៅនេះជាដើមចាដើម្បីសេចក្តីសុខសេចក្តីចម្រើនដល់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសជាពិសេសខេត្តបាត់ដំបងនិងក្នុងនោះគឺគុំក្នុងសំពៅតែម្ដងចាដើម្បីធ្វើយ៉ាងណាសូមទឹកភ្លៀងនោះឲ្យបានបង្អល់ភ្លៀងបានល្អមកហើយការងារបង្កបង្កើនផលរបស់ប្រជាកសិករនោះឲ្យបានសម្បូរហូរហៀចាដើម្បីកំណើនជីវភាពបងប្អូនប្រជាពលរដ្ឋចានៅក្នុងពិធីបួងសួងសូមសេចក្តីសុខសេចក្តីចម្រើននេះគឺធ្វើតាមបែបពុទ្ធសាសនាចាតាមបែបសាសនាដែលបងប្អូនប្រជាពលរដ្ឋចាខ្មែរយើងនិយាយទៅថាមិនថាអ្នកមានអ្នកក្រអ្នកធំអ្នកតូចនេះគឺថាតែតែមានជំនឿសាសនារៀងខ្លួនចាតែលើអបិយជំនឿនេះចាគាត់ថាប្រទេសខ្លះគេជឿទៅតាមបែបពាក្យសាសនាគេផ្សេងទៅហើយសម្រាប់ប្រទេសកម្ពុជាយើងខ្មែរយើងតែជំនឿគឺថាមិនអាចកាត់ផ្ដាច់បានទេតែទៅអបិយជំនឿនេះចាដើម្បីសុំនៅអ្វីមួយយ៉ាងដែលខ្លួនបងប្រាថ្នានោះចាហើយក្នុងនោះឃើញថាអ្នកចូលរួមនោះមានច្រើនដែរជាមួយនឹងបងប្អូនប្រជាពលរដ្ឋក៏ដូចជាពិសេសក្រុមការងារចាស់ជួយគុំក្នុងសំពៅនោះដែលមានអាដាមខែថេងហើយនឹងដាក់ចរិយលោកបានចូលរួមច្រើនក្នុងការធ្វើពិធីនេះហើយយើងបើគិតទៅក្នុងសំពៅនេះមានបងប្អូនយើងមួយចំនួនបច្ចុប្បន្ននេះគាត់លើកឡើងថាអ្នកដែលមានគូសកលក៏ដូចជាអ្នកដែលចិត្តរៀបការហ្នឹងគឺគាត់និយាយថាមិនហ៊ានទៅលើក្នុងសំពៅទេមិនចឹងចាអាងមួយចំនួនគាត់ថានៅលើក្នុងសំពៅមានអាងស្តានតែចាអាងការស្លាអាងលខោនអាងអីផ្សេងៗហើយក៏តែមានជំនឿបងប្អូនមួយចំនួនលើកឡើងពីពិសេសយុវវ័យដែលគាត់មានសង្សារមានគូរំដឹងអីជាដើមគាត់ថាមិនហ៊ានទៅលើក្នុងសំពៅទេលើក្នុងតលេងតំបន់ក្នុងខាងសំពៅព្រោះខ្លាចគេថាបែកបាក់គាត់ថាបើជាពលរដ្ឋក៏ដូចជាលោកតាលោកយាយចាស់ទុំគាត់ថាមិនមែនជាការពិតទេការលើកឡើងបែបនេះគឺជាការមួយខុសឆ្គងហើយចាពីព្រោះថាតាំងពីដើមមកដល់ពេលនេះមានអ្វីដែលមើលឃើញថាមានការបែកបាក់អីណាប្រត់ប្រាស់អីទេមិនមានទេចាដូច្នេះសូមកុំឲ្យមានបងប្អូនយុវវ័យយើងជាពិសេសអ្នកមានគូដណ្ដឹងអីគឺថាមកលេងធម្មតាមកកុំភ័យខ្លាចមិនមានអ្វីកើតឡើងនេះទេចាបាទអរគុណច្រើនលោកស្រីបាទធ្វើសេចក្តីរាយការណ៍បាទសូមអរគុណច្រើនបាទចាអរគុណចាអរគុណលោកតារាវិថីកញ្ញាម៉ាលីនេះសូមគោរពលាទស្សនិកជនតែប៉ុណ្ណោះដែរចា